បាទសួស្តីនៅក្នុងវីដេអូនេះគឺយើងមើលទៅលើ aldehyde បាទ aldehyde បាទ aldehyde គឺជាសមាសធាតុអានេះ aldehyde មិនអាល់កុលទេណាបាទ aldehyde aldehyde គឺជាសមាសធាតុ carbonyl បើយើងនិយាយយើងមិនយើងហៅវាសមាសធាតុ carbonyl ពីព្រោះវាមានបង្គំ carbonyl អានេះគឺបង្គំ carbonyl គឺ carbon សម្ព័ន្ធពីរជាន់អូបាទហើយដែលភ្ជាប់ជាមួយនឹង atom hydrogen 1បាទ atom hydrogen 1អឺមានមេថាអានឹងរូបមន្តវាគឺកាបូនីលមានសម្ព័ន្ធអ៊ីដ្រូសែនអាលេអ៊ីតខុសគ្នានឹងសេតូនត្រង់ថាសេតូនគឺកាបូនីលបាទកាបូនីលភ្ជាប់ជាមួយនឹងបាទភ្ជាប់ជាមួយនឹងកាបោនបាទជាប់នឹងកាបោនពីរផ្សេងចំពោះបើសិនជាកន្លែងនេះមិនមែនជាកាបោនទេបើសិនវាជាអ៊ីដ្រូសែនវាជាអាលេអាលេអ៊ីតឬក៏គេហៅថាអាលេអ៊ីតគឺជាធឺមីណលបាទកាបោនធឺមីណលកាបូនីលធឺមីណលរបស់អាសេតូនឬក៏ខេតូននឹងបាទអញ្ចឹងរូបមន្តដល់របស់វាឬក៏រូបមន្តរ៉ាឌីកាល់របស់វាគឺ CN-HPNO បាទជប៉ុននាមលីវការហៅឈ្មោះរបស់អាលីអ៊ីតគឺយើងហៅអាលីអ៊ីតខ្សែត្រង់បាទគឺហៅអាល់កានបូកជាមួយនឹងពាក្យថាណាល់បាទឬក៏គេហៅថាបុព្វបុត្រណាល់គឺស្មើនឹងអាល់កាអាកាណាល់បាទឧទាហរណ៍យើងមានកាបូនមួយគឺយើងហៅថាមេតានបាទឬក៏យើងអាចហៅថាមេតាណាល់បាទមេតាណាល់បាទហើយបើសិនរូបមន្តដល់របស់វាគឺត្រូវយើងចំណាំថាកាបូន CHO បាទកាបូន CHO បាទនេះកាបូន CHO ឬក៏គេហៅថា aldehyde formic ក៏បានដែរបាទអានឹងគេហៅថាឈ្មោះ common name បាទឈ្មោះទូទៅចំពោះកាបូន2បាទកាបូន2គឺ A ដែលសារវាជា aldehyde យើងមើលដែលសារវាបង្គំនេះទៅបង្គំ aldehyde នេះគឺយើងអាចថា ethanol ethanol ឬក៏ឈ្មោះ common name ឈ្មោះទូទៅរបស់វាគឺ aldehyde acetic បាទ aldehyde acetic បើសិនកាបូន3គឺ pro បាទគឺ pro បញ្ចប់ដោយពាក្យ al គឺ propanal បាទឬក៏គេហៅថា aldehyde propionic បាទកាបូន4 butanal បាទគឺឬក៏ហៅថា aldehyde aldehyde butyric បាទកាបូន5បាទគឺប៉ុងតាណាឬក៏ aldehyde valeric បាទ valeric គឺជាប្រភេទកាបូន5បាទឬក៏កាបូន6គឺ hexanal បាទ hexanal ឬក៏យើងហៅថា aldehyde carboxylic កាបូន7គឺអូតាណាល់ឬក៏អាលីអ៊ីតកាពីលិចអញ្ចឹងយើងប្រើពាក្យអាលីអ៊ីតមុនបាទកាបូន5 7កាបូន8 9 10បាទកាបូន10គឺដេកាណាល់ឬក៏អាលីអ៊ីតកាព្រិចបាទកាបូន12បាទគឺដូដេកាណាល់បាទដូដេកាម៉ាល់ឬក៏ aldehyde ethylric បាទអានឹងកាបូន12កាបូន14បាទបើសិនជាកាបូន14គឺតេត្រាដេកាហ្នឹងគឺ14អានឹងគឺឈ្មោះដើមសម្រាប់កៅហៅលេខ14គឺតេត្រាដេកាហើយបញ្ចប់ដោយពាក្យអល់បាទតេត្រាដេកាអល់ឬក៏យើងហៅថា aldehydeមីរីស្ទិកគឺក៏មានកាបូនខ្សែកាបូនចំនួន14ឬក៏អិចសាដេកាណាល់បាទគឺ16
ឬយើងហៅមួយទៀតអាចថា aldehyde បាល់ទីបាល់ទេរិកបាល់ទ្រីគឺ carbon 16បាទឬក៏មួយទៀតគឺ octa បាទ octa decanal អានឹងគឺ carbon 18ឬក៏គេហៅថា aldehyde stearic ក៏មាន carbon 18អូប៉ាល់ម៉ាទិក carbon 16អូខេបាទអូខេអញ្ចឹងការឈ្មោះនេះនឹងគឺយើងចាំ